าเปรมบัดไงเนี่ยย่อมน้องอารมณ์เปรมบัดแต่จับอารมณ์ก็มโนก็มโนคือทัดในตีประจุชนก็สไลด์ขนมตกริซาโต้ในแคทก็กงไอ้เลือดชาวบ้านมาดอลคายในก็สไลด์ช้างยังมันต่อดำเนินตามตู้มุ้ยนี้ตู้มุ้ยนี้นั่งคอยดำเนินสายสัปรามในตีมุ่งนั่งแต่ดอลก็มโนจองดังเงินแต่ตะเพียบก็มโนเรียนรู้สุดรอดอย่างน่าให้เป็นเอาไว้ได้จิกาแต่ทีกันส่งตามดานจุดมุ้ยในชาวบ้านแต่งออกนี่บ้างการធ្វើដំណើរទៅកាន់កោះមណោះភីចរានគេចេញដំណើរពីដីគោកតំបន់ឆ្នេរតារាសាគូក្នុងស្រុកគិរីសាគូនៃខេត្តកោះកុងនិងទីក្រុងកោះរុងនៃខេត្តព្រះសីហនុព្រោះតែទីប្រជុំជនទាំងពីរនៅគៀកនឹងកោះមួយនេះដែលមានចម្ងាយជាង5គីឡូម៉ែត្រពីឆ្នេរតារាសាគូនិងជាង10គីឡូម៉ែត្រពីកោះរុងបាទប្រិមិត្តឥឡូវយើងមកដល់កោះមណោះហើយតើតើទីបាទគឺជាផែកោះមណោះហើយនៅខាងមុខផែកោះមណោះមានកោះបងកោះលូងបាទមានកោះតូចតូចជាច្រើនទៀតនេះឃើញហើយទស្សនវិបកោះគឺអញ្ចឹងមានដើមដូងដើមឯច្រើនឯជំនឿលោកតាណាគេហៅថាលើកោះបាទនេះគឺជាផែកោះមណោះគឺជាកោះមួយដែលស្រស់ស្អាតក្នុងចំណោមកោះផ្សេងទៀតដែលមានទឹកថ្លារាក់ខ្សាច់សផ្កាថ្មចម្រុះពណ៌ព្រៃឈើនិងដំណាំជាច្រើនប្រភេទដែលជាទីទាក់ទាញសម្រាប់ការកំសាន្តនិងលំហែរបស់ភ្ញៀវទេសចរបច្ចុប្បន្នកោះមណោះគិតត្រឹមខែមីនាឆ្នាំ2021មិនទាន់ឃើញមានសមិទ្ធផលរេដ្ឋារចនាសម្ព័ន្ធអភិវឌ្ឍពីផ្នែកក្រមហ៊ុនណាមួយនៅឡើយក្រៅពីសំណង់ផ្ទះផែនិងដំណាំចម្រុះរបស់ប្រជាពលរដ្ឋចំនួន5គ្រួសារដែលគេហៅថាម្ចាស់កោះព្រោះតែពួកគាត់រស់នៅទីនោះតចំនួនជាច្រើនមកហើយតាំងពីឆ្នាំ1960តែមានគេមកចង់ចាយជើកោះនឹងចង់ទិញចង់អីទេគេមកតតខ្ញុំមកសាយមកដល់ធ្វើគេដាក់គ្រឿងចាក់ជួលអូហើយបើខាងគេមកចាយជើពូគាត់មិនលក់អីគេឬចឹងម៉េចដឹងមិនទេបងអូនខ្ញុំគេទូតតគ្នាមកសាប៉ុន្តែលឺថារត់ទីដកវិញទិញវាអត់មកអភិវឌ្ឍចឹងមិនដឹងមិនអូខ្ញុំទៀងមានជំងឺដង្កាត់អីធ្វើម៉េចទេតែរត់ទូតបានកុកយ៉ាងគេកាកកដៃប៉ុន្មានម៉ោងបានដល់ព្រោះតែតោះដៃរត់ប្រមោជាងទៅកុកពីឡងជាងមិនដល់មុខរបរគ្រួសារពលរដ្ឋរស់នៅលើកោះមណោះគឺការធ្វើនេសាទសមុទ្រការចិញ្ចឹមសត្វដាំដំណាំប្រចាំរដូវដូចជាដូងទូរ៉េនខ្នុលស្វាយចន្ទីនិងដំណាំចម្រុះបន្ទាប់បន្សំសម្រាប់ទទួលទានប្រចាំថ្ងៃអេចាំមូលផលចន្ទីដូងទូរ៉េនហើយក៏អាម៉ៅហើយនេសាទចឹងទៅបាទពួកខ្ញុំនេះងាយមុនហ្នឹងបែរជាបែរយកយកវត្តតទៅប៉ុណ្ណឹងវាយ2ម៉ោងដឹងអត់រួចដល់ហ្នឹងថ្ងៃមកដល់យំប៉ាន់ចុះឥឡូវនៅវិក្រាយកតារីងជួបវងយើងបានម៉ោ4 5គីឡូ2 3គីឡូយើងនេសាទថងវាថយចុះដោយសារអីថាវាទូកច្រើនពេកទៅទូកភ្លើងទូកអូសទូកអីវិញឡូអូសគ្នាថ្មមុនមានទូកណាច្រើនយល់ថាទូកភ្លើងអាទូកភ្លើងវាហាមគាត់ទៅហីពូមានអាហាមកហាមស្អីមើលយប់ឡើងបើកភ្លើងទៅដល់កោះបើហាមហើយសំប៉ាន់ចឹងណាថៃរ៉ែណែអាហ្នឹងអីគេបេកាជួយអាសំប៉ាន់នោះធំអីហ៎ត្រង់ទឹកភ្លើងទូកតែបើគ្នាច្រើនបូមពីនោះមកហ្នឹងហើយដល់នោះដល់គេណឡើងមួយទៀតដល់ទៅយកសិនពីលើនោះសម្រាប់ទឹកប្រើប្រាស់ប្រចាំថ្ងៃនឹងការងារកសិកម្មគឺមួយផ្នែកពឹងលើទឹកភ្លៀងមួយផ្នែកទៀតបានមកពីត្រពាំងធម្មជាតិនិងការស្ដារអាងបន្ថែមសម្រាប់ស្តុកទឹកប្រើប្រាស់រីឯអគ្គិសនីគឺប្រើម៉ាស៊ីនភ្លើងសូឡានិងចង្កៀងសាកថ្មជាដើមThank you.
บัดลบงคลายสัตว์เจ้าเลยผมสัตว์ชายเจ้าเลยปัดเอาโจเต้เว้ยហើយបើនិយាយពីការកំសាន្តនិងលំហែនៅតំបន់កោះម្នាស់មានដូចជាការស្នាក់នៅជាមួយផ្ទះអ្នកភូមិបោះតង់ការទទួលទានអាហារសមុទ្រដែលអ្នកនេសាទរកបានភ្លាមភ្លាមមើលពីជីវភាពនិងទំនៀមទម្លាប់រស់នៅរបស់អ្នកកោះការស្ទូចត្រីមើលផ្កាថ្មនិងមើលជីវៈចម្រុះដែលនាំឲ្យភ្ញៀវទេសចររំសាយនៅទុកកង្វល់ទាំងឡាយសូមរំលឹកថាកាលពីថ្ងៃទី8ខែកុម្ភៈឆ្នាំ2018កន្លងទៅប្រមុខរដ្ឋាភិបាលសម្តេចតេជោនាយករដ្ឋមន្ត្រីបានចេញអនុក្រឹត្យលេខ14ស្តីពីការបង្កើតអូសានជាតិសមុទ្រកោះរុងដែលអនុក្រឹត្យនេះមានគោលបំណងបង្កើតអូសានជាតិសមុទ្រកោះរុងរួមមានកោះរុងកោះរុងសន្លឹមកោះកូនកោះតូចកោះតាទៀមកោះម្នាស់ក្រៅកោះម្នាស់ក្នុងនិងសមុទ្រជុំវិញដែលមានផ្ទៃសរុប 52,498 ហិកតាស្ថិតនៅក្នុងភូមិសាស្ត្រខេត្តព្រះសីហនុនិងខេត្តកោះកុងដោយក្នុងនោះមានផ្ទៃដីទំហំ 5,861 ហិកតានិងផ្ទៃទឹកសមុទ្រទំហំ 47,137 ហិកតាផ្ទៃដីអនុក្រឹត្យតំបន់អូសានជាតិសមុទ្រកោះរុងនេះមិនបញ្ចូលដីកម្មសិទ្ធិឯកជននិងដីប្រើប្រាស់ជាប្រយោជន៍សាធារណៈនោះទេតោះទៅលេងកោះម្នាស់ទាំងអស់គ្នាប្រិមិត្តបានទស្សនាហើយនៅសេចក្តីរាយការណ៍ខ្ញុំបាទតាកតងទៅនឹងកោះម្នាស់ដែលជាកោះមួយស្ថិតនៅក្នុងទីប្រជុំជនកោះស្ដេចខាងក្រោយកោះរុងសន្លឹមអញ្ចឹងទេទិដ្ឋភាពនេះដោយសារតែមិនទាន់មានការកែច្នៃហើយយើងឃើញហើយគឺលក្ខណៈធម្មជាតិពិតពិតវាមិនស្អាតបាតដូចជាការរៀបចំទេហើយរំពឹងថាទៅថ្ងៃមុខនឹងមានការអភិវឌ្ឍតាមរយៈក្រុមហ៊ុនណាមួយឬក៏ផ្នែករដ្ឋាភិបាលអរគុណសេចក្តីរាយការណ៍របស់ខ្ញុំយ៉ងសុភីមានតែប៉ុណ្ណេះសូមប្រគល់ទូនាទីនេះទៅដល់ក្រុមការងារនៅឯស្ទីឌីយ៉ូ